មួយរយៈហ្នឹងឃើញមុខសពូនសពូនមិនស្រស់មិនរីកអីសោះគេដែរនិយាយជាមួយក៏មិនមាត់មិនស្ដីណា គ្មានអីទេបងគ្រាន់តែមិនសូវសប្បាយចិត្ត មិនសូវសប្បាយចិត្តមានបញ្ហាអីគេអាចនិយាយប្រាប់បងបានអត់បើបងអាចជួយបានបងនឹងជួយតែបើសិនបើករណីបងជួយមិនបានបងក៏អាចផ្ដល់ជាគំនិតល្អៗដល់សម្រាប់ឯងដែរ បើចូលចិត្តអញ្ចឹងហើយបងអូនប្រាប់បងឯងក៏បានដែររឿងបញ្ហាហ្នឹងវាអត់សូវធំដុំហ្មងទេបងគ្រាន់ថារឿងការងារឥឡូវវាអត់សូវល្អហើយរឿងរកស៊ីក៏វាមិនសូវដើរណាមួយរឿងដៃគូជីវិតក៏យ៉ាប់ទៀតនិយាយទៅបញ្ហាទូនទូនបងបងអើយបាក់ចិត្តដែរដឹងថាដោះស្រាយទៅណាទៅណីបង អូតាមអ្វីដែលឯងនិយាយមករឿងនេះក៏វាមិនមែនតូចដែរប៉ុន្តែទោះបីជាឥឡូវបងអាចអាចផ្ដល់ជាគំនិតល្អសម្រាប់ឯងតែបងមានឱកាសពិសេសមួយដែលល្អសម្រាប់ឯងហើយសម្រាប់ឱកាសពិសេសបែបនេះគឺផ្ដោតសំខាន់បំផុតទៅលើការអ្នកដែលកំពុងមានទៅលើបញ្ហាផ្លូវចិត្តអ្នកដែលមានវិបត្តិទៅលើការងារការរកស៊ីអ្នកកំពុងតែបាក់ទឹកចិត្តថាមពលធ្លាក់ចុះខ្លាំងគឺល្អខ្លាំងមែនតើ ឱកាសពិសេសអីទៅបងខ្ញុំទៅអត់ចាប់អារម្មណ៍ទេខ្ញុំចង់នៅស្ងៀមស្ងាត់ម្នាក់ឯងវិញ ណែកុំតណាបដិសេធមើលបើយើងមិនតបាននឹងព័ត៌មានកាន់តែច្បាស់ផងនេះតែតើជាមួយនឹងការសិក្សាវគ្គលើកទឹកចិត្តនេះគេហៅថា The Power of Dream ដែលសិក្សាជាមួយនឹងដុកទ័រដាំសីហាសម្រាប់ការសិក្សានេះគឺផ្ដោតសំខាន់តកតងជាមួយនឹងទី1ការលើកទឹកចិត្តជំរុញនៃក្តីសុបិនទី2ភាពជាថ្នាក់ដឹកនាំនិងទី3តកតងជាមួយនឹងការដោះស្រាយទៅលើបញ្ហាហើយសម្រាប់វគ្គពិសេសបែបនេះមានការចូលឈ្មោះចូលរៀនច្រើនខ្លាំងមែនតើសូម្បីតែអ្នកធ្វើការអ្នករកស៊ីអ្នកអាជីវកម្មតូចធំក៏ទៅចូលរួមដែរសូម្បីតែបងក៏ទៅចូលរួមដែរអញ្ចឹងទៅបងមិនចង់ឲ្យឯងមើលរំលងឱកាសបែបនេះណាមួយឯងកំពុងជួបទៅលើបញ្ហាអញ្ចឹងទៀត តែថា ទៅកំលីខ្ញុំក៏ធ្លាប់ចូលរៀនដែរវគ្គហ្នឹងពិសេសណាស់បើយើងបានទៅមិនខំម្ដងទេទៅ ក៏បានបើបងបងថាវគ្គនឹងពិសេសចាំខ្ញុំសាកល្បងចុះឈ្មោះចូលរៀនអញ្ចឹងបងចាំជួយរៀបចំចុះឈ្មោះឲ្យខ្ញុំផងណាហើយទៅថ្ងៃណាអីថ្ងៃណាបងចាំ chat ប្រាប់ខ្ញុំណាងាយស្រួលខ្ញុំរៀបចំទៅអញ្ចឹងណាបង OK អាហ្នឹងបានត្រូវជាប្អូនបងតែដូចជាមួយនឹងការសិក្សាវគ្គ The Power of Dream នេះយើងនឹងចាប់ផ្ដើមសិក្សានៅថ្ងៃទី28 29ខែមីនាឆ្នាំ2026យើងនេះហើយសម្រាប់ការសិក្សាវិញគឺយើងត្រូវទៅសិក្សានៅទីរួមខេត្តបាត់ដំបងជាមួយនឹងការចូលឈ្មោះចូលរៀនតាមរយៈក្រុមហ៊ុន Seha Power ចង់ទៅប៉ុន្មានភាគរយទេឥឡូវហ្នឹង ឥឡូវនេះចង់ទៅ50%ឯងបង អញ្ចឹង ចា ចង់ទៅ50%ច្បាស់ហើយណោះអញ្ចឹងសង្ឃឹមថាថ្ងៃហ្នឹងយើងនឹងទៅបានទៅចូលរួមទាំងអស់គ្នាជាមួយនឹងឱកាសពិសេសទទួលយកបទពិសោធន៍ថ្មីជាមួយក្រុមហ៊ុន Seha Power តើមានបងប្អូនណាខ្លះដែលធ្លាប់បានសិក្សាវគ្គ The Power of Dream នៅទីរួមខេត្តបាត់ដំបងនិងបងប្អូនណាខ្លះទៀតដែលចង់ចូលរួមវគ្គពិសេសនេះចា៎កុំភ្លេចជួបនាងខ្ញុំទាំងពីររូបនៅថ្ងៃទី28 29នៅទីរួមខេត្តបាត់ដំបងទាំងអស់គ្នាវគ្គ The Power of Dream។